ចាជាបន្តនេះខ្ញុំសូមគោរពអញ្ជើញលោកស៊ុនប៊ុនណាប្រធាននាយកដ្ឋានអភិវឌ្ឍកម្មវិធីសិក្សាអញ្ជើញថ្លែងរបាយការណ៍វឌ្ឍនភាពស្តីពីការរៀបចំទិវាជាតិអំណានចាប់ពីឆ្នាំ2016ដល់ឆ្នាំ2021សូមគោរពអញ្ជើញ បាទជាបឋមសូមគោរពឯកឧត្តមបណ្ឌិតសិភាចារដ្ឋត្រីក្រសួងអប់រំយុវជននិងកីឡាដល់កំពង់ខ្ពស់ឯកឧត្តមលោកជំទាវលោកលោកស្រីភ្ញៀវកិត្តិយសជាតិអន្តរជាតិជាទីគោរពបងប្អូននិស្សិតសិស្សសិស្សានុសិស្សនិងយុវជនទាំងអស់ជាទីរាប់អានថ្ងៃនេះក្នុងនាមនាយកដ្ឋានអភិវឌ្ឍកម្មវិធីសិក្សាក្នុងនាមក្រុមការងាររៀបចំការប្រារព្ធទិវាជាតិអំណាន នឹងក្នុងនាមខ្លួនខ្ញុំផ្ទាល់ខ្ញុំមានបេតិកសោមនស្សរីករាយដែលបានចូលរួមក្នុងអង្គពិធីដ៏មហោឡារិកនេះនិងសូមធ្វើរបាយការណ៍សង្ខេបពីវឌ្ឍនភាពនៃការប្រារព្ធទិវាជាតិអំណានចាប់តាំងពីឆ្នាំ2016ដល់ឆ្នាំ2022ដោយតទៅបន្ទាប់ពីរាជរដ្ឋាភិបាលកម្ពុជាបានចេញអនុក្រឹត្យលេខ101អនក.ប.ក.ចុះថ្ងៃទី14ខែកញ្ញាឆ្នាំ2015 រួចមកក្រសួងអប់រំយុវជននិងកីឡាបានសហការជាមួយក្រសួងព័ត៌មានក្រសួងវប្បធម៌និងវិចិត្រសិល្បៈក្រសួងធម្មការនិងដៃគូស្ថាប័នឯកជននិងក្រសួងស្ថាប័ននានាតាំងពីថ្នាក់ជាតិរហូតដល់ថ្នាក់ក្រោមជាតិបានប្រារព្ធទិវាជាតិអំណានចំនួន6លើករួចមកហើយលើកទី1 នៅឆ្នាំ 2016 ក្រោមប្រធានបទបណ្ដុះទម្លាប់អានជំរុញវប្បធម៌អានមានអ្នកចូលរួមសរុបចំនួន 1,883នាក់ដែលជាតួលេខតាមឆ្នាំកំណើតរបស់សម្ដេចព្រះសង្ឃរាជជួនណានការរៀបចំប្រពៃទិវាជាតិអំណានលើកទី1នេះប្រព្រឹត្តទៅនៅសាលប្រជុំសកលវិទ្យាល័យភូមិមិនភ្នំពេញដោយមានអ្នកចូលរួមមកពីថ្នាក់ដឹកនាំក្រសួងអប់រំយុវជននិងកីឡាមន្ត្រីអប់រំថ្នាក់ជាតិថ្នាក់ក្រោមជាតិមានមកពីមន្ទីរអប់រំយុវជននិងកីឡារាជធានីខេត្តក្រសួងស្ថាប័នពាក់ព័ន្ធអង្គការជាតិ អង្គការអន្តរជាតិនិងដៃគូអភិវឌ្ឍន៍នានាផងដែរកម្មវិធីនេះមានការតាំងពិព័រណ៍សៀវភៅចំនួន 18 ស្តង់មានសកម្មភាពនីតិរឿងកម្មវិធីអានអត្ថបទនិងស្មូតកំណាបជានិមិត្តរូបក្នុងស្មារតីផ្ដោតការយកចិត្តទុកដាក់ខ្ពស់ទៅលើការជំរុញនិងលើកកម្ពស់តួនាទីអំណានក្នុងវិស័យអប់រំដើម្បីដាស់ស្មារតីដល់ប្រជាពលរដ្ឋកម្ពុជាឲ្យចាប់ផ្ដើមអានចូលចិត្តអាននិងបណ្ដុះទម្លាប់អានឡើងវិញ លើកទី2នៅឆ្នាំ2017ក្រោមប្រធានបទអានដើម្បីភាពសុខដុមនៃជីវិតមានអ្នកចូលរួមសរុបចំនួន1,850នាក់និងបានបង្កើតការប្រកួតប្រជែងអានស្មូតកំណាបជាលើកដំបូងនៅថ្នាក់ជាតិនិងថ្នាក់ក្រោមជាតិដើម្បីទទួលពានរង្វាន់សម្ដេចតេជោហ៊ុនសែនការតាំងពិព័រណ៍និងការតាំងពិព័រណ៍សៀវភៅសម្រាប់ការតាំងពិព័រណ៍សៀវភៅនៅឆ្នាំ 2017មានការចាប់អារម្មណ៍យ៉ាងច្រើនពីដៃគូអភិវឌ្ឍន៍និងមហាជនដែលមានអ្នកចូលរួមប្រមាណជាង 30,000 នាក់ស្តង់ទាំងអស់មាន 33 ស្តង់ដោយគ្រប់គ្រងដោយ28ស្ថាប័នលើកទី3នៅឆ្នាំ 2018ក្រោមប្រធានបទអំណានជាកំណប់វិជាមហាសាលមានអ្នកចូលរួមសរុប 3,966 នាក់ ឆ្នាំទី3នេះមានការប្រកួតប្រជែងអានស្មូតកំណាបតែងនិពន្ធនៅថ្នាក់ក្រោមជាតិនិងថ្នាក់ជាតិដើម្បីទទួលពានរង្វាន់សម្ដេចតេជោហ៊ុនសែនដោយជ្រើសរើសសិស្សទាំង3ភូមិសិក្សាដោយអនុលោមតាមវិញ្ញាសាមានការអានអត្ថបទជ្រើសរើសយកសិស្សពីថ្នាក់ទី6ការស្មូតកំណាបគឺសិស្សថ្នាក់ទី7ដល់ថ្នាក់ទី9 តែនិពន្ធគឺជ្រើសរើសសិស្សថ្នាក់ទី10ដល់ថ្នាក់ទី12ក្នុងទិវានេះមានការរៀបចំស្តង់ថតរូបការតាំងពិព័រណ៍សៀវភៅរយៈពេល3ថ្ងៃដែលមានស្តង់តាំងពិព័រណ៍សៀវភៅសរុប27ស្តង់លើសពីនេះក៏អមជាមួយនឹងកម្មវិធីវាគ្មិនដែលអញ្ជើញមកធ្វើបឋកថាផងដែរលើកទី4 នៅឆ្នាំ2019ក្រោមប្រធានបទការអានបណ្ដុះវប្បធម៌ការសិក្សាពេញមួយជីវិតមានអ្នកចូលរួមក្នុងពិធីសរុប 4,000 នាក់ដោយមានការគ្រប់ប្រកួតប្រជែងអានអត្ថបទការស្មូតកំណាបនិងការតែងនិពន្ធនៅថ្នាក់ក្រោមជាតិនិងថ្នាក់ជាតិដើម្បីទទួលពានរង្វាន់សម្ដេចតេជោហ៊ុនសែនដោយជ្រើសរើសសិស្សទាំង3ភូមិសិក្សាដដែល
នេះសិតទាំងអស់ដែលកំពុងចូលរួមក្នុងឱកាសនេះ ចុងបញ្ចប់ខ្ញុំសូមគោរពថ្លែងអំណរគុណចំពោះអាដាមមណ្ឌិតជាភិជារដ្ឋមន្ត្រី អាដាមលោកជំទាវលោកស្រីអ្នកនាងកញ្ញាភ្ញៀវកិត្តិយសជាតិនិងអន្តរជាតិដែលបានយកចិត្តទុកដាក់ស្ដាប់ប្រវាយការរបស់ខ្ញុំក្នុងពិធីដ៏ឧត្តមនេះពេលនេះនិងសូមគោរពជូនពរសូមប្រកបដោយពុទ្ធពរទាំង 4 ប្រការគឺអាយុវណ្ណៈសុខៈនិងពលៈកំបីគ្លៀងគ្លាតឡើយសូមគោរពអរគុណ សូមអរគុណដល់លោកប្រធាននាយកដ្ឋានអភិវឌ្ឍកម្មវិធីសិក្សាចំពោះរបាយការណ៍វឌ្ឍនភាពស្ដីពីការរៀបចំទិវាជាតិអំណានចាប់ពីឆ្នាំ2016ដល់ឆ្នាំ2021នេះអាយដាមលោកជំទាវអស់លោកស្រីជាទីគោរពទីមេត្រីក្នុងវេលាដ៏មហាអឡារិកនៃការប្រារព្ធទិវាជាតិអំណានលើកទី7ក្រោមប្រធានបទអំណានជួយលើកកម្ពស់គុណភាពជីវិតក្នុងសង្គមឌីជីថលយើងខ្ញុំមានកិត្តិយសសូមគោរពអញ្ជើញ ឯកឧត្តមបណ្ឌិតសុភាចារហុងជុនណរុនរដ្ឋមន្ត្រីក្រសួងអប់រំយុវជននិងកីឡាអញ្ជើញថ្លែងសន្ទរកថាបើកអបអសាទរពិធីទិវាជាតិអំណានលើកទី7ដល់11មីនា 2022សូមគោរពអញ្ជើញ សូមគោរពសម្តេចអាដាមលោកជំទាវលោកស្រី លោកគ្រូអ្នកគ្រូក្មួយៗសិស្សានុសិស្សនិស្សិតយុវជនទាំងអស់ប្រិយមិត្តកំពុងទស្សនានិងចូលរួមតាមអនឡាញជាទីរាប់អានក្នុងនាមក្រសួងអប់រំយុវជននិងកីឡានិងក្នុងនាមខ្លួនខ្ញុំផ្ទាល់ខ្ញុំសូមសម្ដែងនូវកិរិយាកិច្ចស្វាគមន៍ដ៏ស្មោះស្ម័គ្រចំពោះការចូលរួមដោយផ្ទាល់និងការទស្សនាតាមអនឡាញនៅពិធីប្រារព្ធទិវាជាតិអំណានលើកទី7នេះ ឆ្នាំនេះក្រសួងអប់រំយុវជននិងកីឡាប្រារព្ធទិវាជាតិអំណាន 11 មីនា 2022 ក្នុងគោលដៅរំលឹកដល់វីរភាពនិងគុណូបការៈដ៏ថ្លៃថ្លារបស់សម្តេចព្រះសង្ឃរាជជួនណាតដែលបានខិតខំតស៊ូពុះពៀរការពារមរតកវប្បធម៌អក្សរសាស្ត្រខ្មែរនិងក្នុងគោលដៅបណ្ដុះទម្លាប់អានជំរុញវប្បធម៌អាន លើកកម្ពស់សមត្ថភាពអានការតែងនិពន្ធនិងការស្រាវជ្រាវសម្ដៅរួមចំណាយការពារនិងលើកកម្ពស់វប្បធម៌អារ្យធម៌ព្រមទាំងពង្រីកចំណេះដឹងដល់ពលរដ្ឋកម្ពុជាគ្រប់រូបទិវាជាតិអំណានលើកទី7ដែលយើងកំពុងប្រារព្ធឡើងក្រោមប្រធានបទអំណានជួយលើកកម្ពស់គុណភាពជីវិតក្នុងសង្គមឌីជីថលនាពេលនេះ មានគោលបំណងរំលឹកឲ្យឃើញអំពីទុននីតិរបស់អំណាននិងភាពពាក់ព័ន្ធរបស់អំណានជាមួយនឹងគុណភាពជីវិតឬគ្រប់ទិដ្ឋភាពនៅក្នុងដំណាក់កាលនៃការវិវត្តឆ្ពោះទៅរកសង្គមឌីជីថលនៅក្នុងឱកាសនេះដែរខ្ញុំសូមលើកឡើងអំពីទិសដីសំខាន់មួយដែលពាក់ព័ន្ធ ជាមួយនឹងអំណាននៅក្នុងការរៀនភាសាដែលបង្កើតដោយលោក Steve Krashen ដែលផ្ដោតទៅលើសមត្ថកម្មចំនួន 5 គឺសមត្ថកម្មទី 1 ការទទួលយកភាសានិងការរៀនភាសាតាមមតិរបស់លោក Krashen ការរៀនភាសាផ្ដោតលើទស្សន័យ 2 ដែលផ្ទុយគ្នាគឺការទទួលយកភាសានិងការរៀនភាសា ការទទួលយកភាសាគឺជាលទ្ធផលនៃដំណើរការដោយឯងឯងដោយពេលកុមាររៀនភាសាពីម្ដាយពីក្រុមគ្រួសារនៅពេលនៅតូចពលគឺការធ្វើអន្តរសកម្មតាមរយៈការនិយាយក៏ដូចជាការស្ដាប់ដោយប្រើប្រាស់ភាសាដែលកំពុងរៀនដោយនិយាយតាមបែបធម្មជាតិដើម្បីប្រស័យតាក់ទងផ្ទុយទៅវិញការរៀនគឺជាការបណ្ដុះបំណិន នឹងជាលទ្ធផលនៃការបង្រៀនផ្លូវការដែលជាដំណើរការប្រកបដោយវិចារណញ្ញាណដែលធ្វើឲ្យអ្នកសិក្សាមានចំណេះដឹងពីភាសាដូចជាក្បួនវេយ្យាករណ៍ជាដើមសមត្ថកម្មទី 2ការត្រួតពិនិត្យការត្រួតពិនិត្យគឺជាទូនីតិនៃការប្រើប្រាស់ក្បួនវេយ្យាករណ៍តាមរយៈការរៀនភាសាដើម្បីត្រួតពិនិត្យមើលការនិយាយដែលជាលទ្ធផលនៃការទទួលភាសាដើម្បីគិត
nâng cái đầm rơ ca nè dây ở bàn trăm trơ tam khá buôn vi dự cò. Nè sắc xa khá là thu ca thuốc bình nất chiếc bạch chạm có bàn tay nè sắc xa khá là tiết có mình khó lại bị ca nè dây khó khá buôn vi dự cò lại. Nè đài nè dây mình khá khó khá buôn vi dự cò hỏi hiên nè dây chả ơn nâng chập chè riêng nè dây phía xa. Sự mặt cảm thứ 7 lũng đáp thò mà chiến. Lũng đáp thò mà chiến cứ chỉ ca chế ra chân nà xâm phoan nây vây dạ co tới tam lũng đáp thò mà chiến. Pôl cứ nẹ sắc xa chế khá buôn vây dạ co khá môn hai khá buôn vây dạ co tiết riêng bê kháu đòi mình kết bìa dụ rồi bỏ nẹ sắc xa lòi. Bỏ sân ba côn đau rồi bỏ nẹ sắc xa cứ đâm bay trăm tại chế nì dây rư thật tuôn bì xa. Nú kê mình chăm bạch kết bì lũng đáp nây ca riêng khá buôn vây dạ co lòi. สมัติกรรมที่บุญคือที่โจลได้ยลฉบับสมัติกรรมนี่บุญยลวิธีในขนมกาตัวตัวยกพิษาหาเนี่ยศึกษาไกลลำอหนึ่งสำหรับบานวัฒนเพียบติดตามลำดับพอมจีดเลเปได้เกตตัวที่โจลได้เมียนกำรัดขั้วเชียงสมัติเพียบระบอเกเนเปปัจจุบันมวยกำรัดในขนมกาสเซสิเพอเนี่ยไตในปนเตรบังการกำรัดลำบากมันติด